ទស្សនិកជនជាទីមេត្រីយោងទៅតាមរបាយការណ៍ផ្លូវការរបស់ក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ឲ្យដឹងថាការចាក់វ៉ាក់សាំងកាពី COVID-19 ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់ក្រសួងសុខាភិបាលនិងក្រសួងកាពីជាតិគឺសម្រេចបានចំនួន 15,275,986 នាក់សូមបញ្ជាក់ថាតួលេខនេះគឺគិតត្រឹមថ្ងៃច័ន្ទទី6ខែមីនាឆ្នាំ2023កត្រឹមយប់ថ្ងៃទី8ខែមីនាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងការពារ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 15,275,986 នាក់ក្នុងនោះរួមមាន 1. ចាប់ពីអាយុ18ឆ្នាំឡើង 10,383,423 នាក់ពីចាប់ពីអាយុ12ដល់18ឆ្នាំ 1,851,186 នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ 2,101,761 នាក់4អាយុ5ឆ្នាំ 433,697 នាក់5អាយុ3ឆ្នាំ15ឆ្នាំ 5,917 នាក់ដែលសម្រាប់អ្នកបានចាក់ដូសទី3មានចំនួន 10,593,584 នាក់ដូសទី4ចំនួន 5,112,811 នាក់ដូសទី5ចំនួន 1,731,834 នាក់និងដូសទី6ចំនួន 295,588 នាក់នេះបញ្ជាក់តាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃច័ន្ទបូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ